រឿងខ្លីខ្លីអញ្ចឹងប៉ុន្តែមានគតិល្អណាគតិអាត្មាឃើញសិភៅអប់រំពីដើមយកពីធម៌សុទ្ធភៅពីដើមណាដូចរឿងរឿងអីហងហងស្លាប់មីណាប្រពន្ធដែលបោចរោមហងហ៎ស្លាប់ដឹងណាហ្នឹងរឿងក្នុងកពីធម៌ហើយរឿងអីសត្វចាផើទង្វងបើងសំណាញ់ទៅនោះអាហ្នឹងក៏រឿងព្រះដែរអាណាច្រើនណាពីដើមក្នុងសិភៅអប់រំហ្នឹងយកអំពីដល់ហ្នឹងច្រើនណាដល់ក្នុងបជាដកហ្នឹងច្រើនមែនតើណាណាអញ្ចឹងបានថាយើងមករៀនរៀនទ្រឹស្ដីរៀនការរបៀបបង្រៀនរបស់ព្រះអង្គបៀបដឹកនាំរបស់ព្រះអង្គហ្នឹងគឺច្រើននៅក្នុងបត្រៃដីដកហ្នឹងហោហែណាស់ដែលយើងអាចដើម្បីនឹងរៀនហើយយកទៅពិតអនុវត្តបាននៅសេចក្តីសុខចម្រើនអានឥឡូវហ្នឹងបែរមករឿងមរឹកមួយទៀតហៅថាមរឹកឆ្លាតមរឹកចង់រៀនដឹកចង់រៀនវិញម្ដងឈ្មោះវិជាដកនេះឈ្មោះថាតេបាលតតេបាលដ្ឋមិកជាដកអានឹងតកតងទៅនៅក្នុងមរឹកដែលចូលចិត្តរៀនដោយក្នុងកាលនោះព្រះអង្គគង់នៅក្នុងពតិរិការាមពតិរិការាមហ្នឹងមិនសូវដែលឮឈ្មោះប៉ុន្តែនៅក្នុងក្រុងកៅសំពីណាពតិរិការាមដែលជារាមរបស់អ្នកណាទេប៉ុន្តែថានៅក្រុងកៅសំពីនឹងឯងក្នុងកាលនោះព្រះអង្គប្រារព្ធចំពោះព្រះរាហុលណាព្រះរាហុលនឹងចូលចិត្តរៀនណាស់សិក្ខាកាមានំយតិទាំងរិហលោចេះដែរយល់យល់អេតតកៈណាអេតតកៈភិក្ខវេមមសាវកានំភិក្ខោនំសិក្ខាកាមានំយតិទាំងរិហលោណាគេថាមនីភិក្ខុទាំងឡាយនៅក្នុងព្រះសាសនានេះភិក្ខុដែលចូលចិត្តរៀនណាចូលចិត្តរៀននឹងស្រេចនៅលើព្រះរាហុលណាដាវិសិក្ដីពុស្ដាថាក្នុងសម័យមួយហ្នឹងព្រះបរមសាស្ដាព្រះអង្គយាងទៅកាន់ដែនអាឡវ័យព្រះអង្គគង់នៅក្នុងអគិលវៈចេតិយក្នុងពេលមានការស្ដាប់ពធមានបាសកបាសិកាភិក្ខុវិក្ខុនេះជាច្រើននាំគ្នាទៅកាន់វិហារស្ដាប់ធរហើយដល់ទៅស្ដាប់ធរទៅក្រោយមកឧបាសិកានិងភិក្ខុនៃនឹងមិនសូវជាទៅទេទៅតែពួកភិក្ខុនិងឧបាសកដែលទៅហើយស្ដាប់ធរពេលយប់មានឧបាសកនិងភិក្ខុស្ដាប់ធម៌ពេលយប់ហ្នឹងទៅដល់ស្ដាប់ទៅយប់ជ្រៅទៅគេអ្នកខ្លះគេទៅលំនៅអស់ទៅដល់អញ្ចឹងទៅមានភិក្ខុកំឡោះមានផ្សារម្ដេមានឧបាសកហ្នឹងអត់ដឹងទៅណាក៏សឹងនៅក្នុងឧបឋានសាលាជុំគ្នាទៅ
ជុំទៅទាំងលោកទាំងបាសកជំរាបគ្នាដឹងមិនកាលនោះហើយពួកវិខោបាសកខ្លះនឹងដល់ទៅពេលយកទៅលក់មែនតែនទៅសមុខប៉ុណ្ណឹងគ្នាសមុខទៅមកទៅមកនឹងគោកត្រគោកអីហ្នឹងគ្រូអូអីយ៉ាងទៅហើយអ្នកខ្លះហ្នឹងដេកណែសគៀតថ្មិញយើងមិនដែរលើគេសគៀតថ្មិញណាណែបើគាត់ត្រឹតនឹងខាន់ស្អីយកឡើងហ្នឹងណែហើយមានអ្នកខ្លះហ្នឹងដេកលោកមកសបកទៅភ្ញាក់ឡើងញាក់ឡើងឃើញបាសក់ខ្លះអងខ្លះទៅសមុខពេញទាំងហ្នឹងអញ្ចឹងមានអាការៈផ្លែកផ្លែកអញ្ចឹងក៏នាំគ្នាទៅក្រាបទូលព្រះនាំទៅជួបព្រះអង្គបានព្រះអង្គបញ្ញត្តិសិក្ខាបទយោបណៈភិក្ខុអនុបសម្បានេអ្នកសហសយ៉ាងកបិយៈតាចតយ៉ាងភិក្ខុណាមួយដេកជាមួយនឹងអនុបសម្បានត្រូវអាបត្តិតាចតយៈធម្មតាទេណាដេកដេកថាក្នុងកុដិអញ្ចឹងណាមានបាសកមានអីអញ្ចឹងទៅលោកមិនអាចសឹងជាមួយបានទេតែកាលណាសឹងត្រូវអាបត្តិតាចតយៈមិនដល់លាមិតក្រៀមទេសំបីតែប្រុសប្រុសហ្នឹងក៏មិនអាចសឹងមិនអាចដេកបានប៉ុន្តែក្រោយមកព្រះអង្គបញ្ញត្តិសិក្ខាបទនឹងហើយទៅព្រះអង្គក៏ទៅក៏និមន្តយាងទៅកាន់ក្រុងកៅសម្ពីដល់តែវិខោទាំងឡាយដឹងថាព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ញត្តិសិក្ខាបទចឹងទៅពីដើមធ្លាប់ទៅណាមកណាតែងតែនាំព្រះរាហុលទៅសឹងជាមួយទៅលោកនៅតូចស្អាតផងកូនស្ដាច់ហើយយុគតំ7ឆ្នាំព្រះរាហុលបួសមុនគេចាំទៅអ្នកណាក៏ឆ្លាញ់ដែរកូនព្រះផងនោះយកចិត្តមកនាំទៅសឹងនាំទៅអីបង្ហាត់បង្រៀនទៅរាហុលទៅទាំងអស់ទៅសម្រាប់អាស្រ័យជាមួយនឹងវិធេរៈផ្សេងផ្សេងចឹងទៅដើម្បីបានរៀនផងបានអីផងទៅតែដល់ព្រះអង្គបញ្ញត្តិសិក្ខាបទចឹងទៅទីខុសទាំងឡាយថារិហុលើយរិហុលឯងទៅសឹងណាទៅទៅព្រះអង្គបញ្ញត្តិហើយมันអាចមកសឹងជាមួយខ្ញុំកណ្ដាបានទេហើយលោកអត់មានអីសឹងហើយលោកក៏មិនបានទៅរករឿងគេស្អីព្រះជាបិតារបស់ខ្ញុំហ៎អត់មានទៅរកអីរឿងអីហើយក៏មិនទៅរកព្រះដើម្បីទៅសឹងជាមួយនឹងព្រះក៏អត់ទៅតែកាន់សំណាក់ធម្មសាសនាបដីដែលជាព្រះឧបជាក៏មិនទៅហើយនិមន្តទៅកាន់សំណាក់ព្រះមហាមោគលានដែលជាអាចារ្យក៏មិនទៅហើយនិមន្តទៅកាន់ព្រះអនំដែលជាលោកពូក៏អត់ទៅព្រោះអនំទៅជាលោកពូអត់ទៅមិនដឹងទៅណាក៏ចូលទៅក្នុងប្រគុណវាចកតប៉ុន្តែនិយាយពីវាចកតរបស់ព្រះអង្គហេតុញោមស្អាតជាងកតជើងធម្មតាទៀតនេះបន់របស់ព្រះអង្គមកពិចារណាអានទៅណែគាត់ព្រះអង្គគេថាបិទចិត្តល្អប្រោះព្រំទៅឲ្យគ្រឿងកោបហើយមានកម្រងផ្កាចងរំយោលខាងក្នុងបន្ទប់ហ្នឹងហើយមានការដុតបទីបំភ្លឺរហូតទល់ភ្លឺ
ចឹងទៅព្រះរាហុលហ្នឹងឃើញថាមានទៅទៅក្នុងប្រកណ្ណកតហ្នឹងទៅក្នុងវជ្ជកតហ្នឹងទេចូលទៅសម្រាប់នៅនឹងទៅលក់ទៅណាហើយក្នុងការនោះណាព្រះអង្គយាងទៅព្រះពេលព្រឹកណាព្រលឹមឡើងព្រះអង្គយាងទៅណាទៅព្រះអង្គឃើញបិទទ្វារកហេមអង្គកហេមណាពួកក្បួនរបស់បន្ទប់ទឹកញាតិញោមមិនមែនទៅវឹកបើកចូលទេតែមិនដបគេគួរប៉ុន្តែនៅក្នុងវិន័យគេឲ្យកហេមណាអានឹងយើងជំនួសការគោះណាតែគោះក៏បានកហេមក៏បានជាងត្រូវកហេមហើយអ្នកដែលនៅខាងក្នុងត្រូវកហេមកហេមតអត់មាននៅស្គៀមអីយកសក់តឯងទេណាអញ្ចឹងត្រូវកហេមមកវិញអញ្ចឹងទៅព្រះរាហុលហ្នឹងកហេមមកវិញហេមព្រះអង្គសួរកោអេសោណាដល់នៅក្នុងគាត់នៅក្នុងបច្ចកតហ្នឹងអន្តិហោតាហាងរិហលោក្បោបិទ្ធព្រះអង្គខ្ញុំព្រះអង្គរិហលខ្ញុំប្រញាប់ងើបចេញមកថ្វាយអង្គមព្រះអង្គព្រះអង្គសួរមេរិហលមិនក៏អ្នកមកដេកនៅនឹងដូចអញ្ចឹងបានព្រះរិហលក្រាបទូលអីសពគ្រប់ទៅថាពីមុនបបិទ្ធព្រះអង្គបានព្រោះមិនមានលំនៅព្រោះថាការមុនភិក្ខុទាំងឡាយតែធ្វើការអនុគ្រោះចំពោះខ្ញុំព្រះអង្គតែឥឡូវនេះមិនមានទីលំនៅទេព្រោះភិក្ខុទាំងឡាយខ្លាចត្រូវអាបាទខ្ញុំព្រះអង្គគិតថាទីនេះមិនបៀតបៀនអ្នកដទៃទេតែនិយាយថាបើតែសង្ឃីមួយភិក្ខុខ្លាចលោកត្រូវអាបាទអញ្ចឹងតែនឹងវាសមរម្យហើយអញ្ចឹងក៏ដែលហេតុហ្នឹងបានជាទូបង្គំហ្នឹងមកដេកទីនេះឯងបានក្នុងការនោះព្រះសម្មាសម្ពុទ្ធក៏កើតសេចក្តីសង្វេគបានអ្នកឃើញថាបើយ៉ាងនេះថ្ងៃក្រោយទៅលោកនេនបួសតូចតូចមកពីខុលែងមើលអីចឹងហ៎អំណះខាងក្រោយទៅនោះទីរុត្រកូលទាំងឡាយដតៃបួសហើយតែធ្វើដូចម្ដេចបានព្រះអង្គទ្រង់ត្រាស់សួរព្រះធម្មសនាបតីថាមនីសរីបុត្រអ្នកដឹងទេថាយុបមិញរាហុលនៅទីណាព្រះសរីបុត្រក្រាបទូលថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គអត់ដឹងផងបានព្រះអង្គត្រាស់ថាមនីសរីបុត្រយុបមិញរាហុលទៅក្នុងវជ្ជកតណាមនីសរីបុត្រអ្នកទាំងឡាយការលះបង់រាហុលយ៉ាងនេះអំណះតទៅឲ្យទីរក់ក្នុងត្រកូលទាំងឡាយបួហើយនឹងធ្វើដេញបដិសបាទរិហុលលះបងហើយចុះនេននេនប៊ូក្រោយមកទៀតនៅណាគេយកចិត្តទុកដាក់មើលថាអញ្ចឹងឥឡូវនេះបានព្រះអង្គទ្រង់អនុញ្ញាតថាអនុជានាមិភិកវេអនុប្រសានបានេនអ្នកទ្វិរតតិរតាំងសហសយ៉ាងកបេយៈបាចិត្តយ៉ាងឬក៏កបេតំមនេភិក្ខុទាំងឡាយថាគតអនុញ្ញាតឲ្យភិក្ខុអាចសឹងរួមជាមួយនឹងអនុប្រសម្បានបានអស់ពីយប់ឬបីយប់តើណែណែខ្ញុំតើណាណែណែហើយបើថាចង់សឹងបានរហូតតើណាឆាប់ងើបកុំឲ្យភ្លឺតាន់
អានេះចង់និយាយថាសឹងភ្លឺទាំងអស់គ្នាណាអាហ្នឹងគឺត្រូវបាត់លើសពី3យប់ទៅអាហ្នឹងបានព្រះអង្គបញ្ញត្តិសិក្ខាបទហ្នឹងទៅបានក្នុងសម័យនោះភិក្ខុទាំងឡាយប្រជុំគ្នាជុំគ្នាក្នុងរោងធម្មសភាពោលអំពីគុណរបស់រាហុលតាមនៅអបសោទាំងឡាយរាហុលនឹងស្រឡាញ់ការសិក្សាណាស់ឈ្មោះថាបុគ្គលត្រូវភិក្ខុទាំងឡាយពោលថាលោកចូលដឹងលំនៅរបស់ខ្លួនក៏មិនឆ្លើយឆ្លងនឹងភិក្ខុទាំងឡាយមួយរូបថាខ្ញុំនឹងជាកូនព្រះលោកទាំងឡាយណាជាអ្នកណាពួកលោកឯងនឹងជាអីចូលជាចេញទៅអត់មានសោះនិយាយថា slow boat និយាយថាណែរិហលចូលដឹងលំនៅរបស់ខ្លួនឯងទៅឯសំថាកូនព្រះអីលោកម្ចាស់មកពីណាមកដឹងខ្ញុំកណាខ្ញុំកណាកូនព្រះអត់មានសោះទៅសាររិហលអញ្ចឹងបានការដែលភិក្ខុទាំងឡាយនាំគ្នាពោយានេះព្រះអង្គក៏យាងទៅរកកាន់រោងធម្មសភាគង់លើអាសនៈដែលគេក្រាលទុកហើយព្រះអង្គក៏ត្រាស់សួរថាមនីភិក្ខុទាំងឡាយអបាញ់មិននេះអ្នកទាំងឡាយសន្ទនាគ្នាអំពីរឿងអ្វីណោះបានភិក្ខុទាំងឡាយក្រាបទូលព្រះអង្គពួកខ្ញុំព្រះអង្គសន្ទនាចំពោះការសិក្សារបស់ព្រះរាហុលសិក្ខាកាមសិក្ខាកាមកថាអានសិក្ខាកាមកថាអ្នកដែលចូលចិត្តរៀនគេហៅថាសិក្ខាកាមអានកាមៈហ្នឹងប្រែថាពេញចិត្តត្រេកអររីករាយជាប់ចិត្តណាអញ្ចឹងគេហៅថាសិក្ខាកាមអានធ្វើសិក្ខាសាលាអីសាលាសិក្សាអីអីតែយើងប្រាងពាក្យភាសាបាលីហ្នឹងណាបានទូលព្រះអង្គអញ្ចឹងថាខ្ញុំព្រះអង្គមិនបានទៅនិយាយពីរឿងអីផ្សេងទេគឺនិយាយរឿងហ្នឹងបានព្រះអង្គត្រាស់ថាមនីយភិក្ខុរាហុលជាអ្នកស្រឡាញ់ការសិក្សាតែក្នុងការឥឡូវនេះក៏មិនមែនទេសម្បីក្នុងការមុនក៏រាហុលនឹងចូលចិត្តការសិក្សាដូចគ្នាបានព្រះអង្គទ្រង់នាំរឿងអតីតនិទានមកថាក្នុងអតីតកាលព្រះបាទព្រហ្មទត្តសោយរាជព្រះបាទមាគធរាជសោយរាជសម្បត្តិនៅក្នុងក្រុងរាជក្រឹត្យព្រហ្មទត្តនៅពិរិណសីមគធរាជនៅក្នុងក្រុងរាជក្រឹត្យតាំងពីដើមមកឈ្មោះគេតគ្នាមកអញ្ចឹងតែក្នុងកាលនោះដូចគ្នានៅខាងដើមព្រះពោធិសត្វបដិសន្ធិក្នុងកំណាត់ជាមរឹកដែរមានញាតិមិត្តចោមរោគដូចគ្នាអញ្ចឹងនឹងកំណាត់ផ្សេងមួយទៀតណាផ្សេងមួយទៀតហើយដឹងផ្សេងមិនផ្សេងគេថារឿងស្តៀងគ្នាហ្នឹងឯងរឿងស្តៀងគ្នាក្នុងកាលនោះមេមរឹកជាប្អូនរបស់ព្រះពោធិសត្វហ្នឹងនាំកូនមកដូចមុនអញ្ចឹងដឹងថារឿងនឹងខុសគ្នាដូចគ្នាមិនខ្ចីតែថាកូននឹងខុសគ្នាអាកូនមុននឹងអត់ស្ដាប់អីទេតែកូនក្រោយនេះមិនដឹងថាកំណើតផ្សេងឬក៏តែមួយហ្នឹងទេបាននាំក្មួយហ្នឹងទៅជួបមរឹកដែលជាបងហ្នឹងបានព្រះពោធិសត្វហ្នឹងថាអីទេចាំមករៀនមកណាចាំថ្ងៃស្អែកហ្នឹងមករៀនមកក្មួយហ្នឹងស្អែកឡើងមកទាំងព្រលឹមរងចាំរៀនបាក់អតីខ្វែកខ្វែកតិចខ្វាច់ខ្វាច់ហ្នឹងមករៀនជាមួយលោកអ៊ំមករៀនអីចឹងទៅរៀនអីលោកអ៊ំឪពុកធំហ្នឹងក៏ប្រាប់ទៅណាមកបញ្ញាបញ្ញាមករៀនអំពីមាយារបស់មរឹក
តែបិចកលរបស់មរិតហ្នឹងណាលៀនចប់ទៅថ្ងៃមួយមរិតហ្នឹងទៅកាន់ត្រីទៅទៅវាជាប់អន្ទាក់គេដែរជាប់អន្ទាក់ទៅស្រែកឲ្យគេដឹងថាខ្លួនឯងហ្នឹងជាប់អន្ទាក់អញ្ចឹងមរិតផ្សេងផ្សេងទៀតប្រអើរត់ទៅប្រាប់ម្ដាយថាបតតោទេបាសេអ្នកពុទ្ធោពុទ្ធោអ្នកពុទ្ធោថាកូនរបស់នាងជាប់អន្ទាក់ហើយគេនិយាយភាសាគេយើងមិនដឹងដឹងគេនិយាយមិនទៅគាត់ថាភាសាហ្នឹងបានមេមរិតហ្នឹងក៏ភ័យស្លន់ស្លោរត់ទៅជួបបងទៅសួរថាតើបងមានឲ្យក្មួយនឹងរៀននៅមាយារបស់មរិតហើយនៅបានពពុះសាថានាងកុំរង្គាសអីកុំរង្គាសអីកម្មដល់លាមកណាមួយរបស់កូននាងគឺថាអត់មានទេកុំភ័យអីយើងឲ្យកូនរបស់នាងនឹងសិក្សាល្អហើយកូនរបស់នាងនឹងលះបង់អន្ទាក់ហើយត្រឡប់មកវិញកុំភ័យជឿជាក់អញ្ចឹងណាបានពោលនៅគាថាថាអញបានញ៉ាំងមរឹកដែលមានដំណេក3ដំណេក3ញាតិញោមដេកប្រមាណដំណេកអត់ចេះទៀតហើយនេះអញបានញ៉ាំងមរឹកមានដំណេក3មានក្រចក8ជាសត្វផឹកទឹកក្នុងពេលអត្រៀតសត្វដែលឆ្លាគេផឹកកដាយប់ផឹកពីថ្ងៃព្រោះថ្នាក់ដោយសត្វដែលអត់ដឹងថាពេលថ្ងៃក៏ពើស៊ីចឹងថាទឹកក្នុងពេលអត្រៀតឲ្យរៀនមេយាច្រើនហើយមរឹកជាក្មួយបានដកដង្ហើមខ្ទប់នឹងផែនដីដោយរុនច្រមុះមកខាងបញ្ឆោតព្រៀនព្រៃដោយកល6យ៉ាងនេះក្បួនគេណាចេញមកទំនងអេថ្មាអាននៅក្នុងបជាដកមួយនោះនិយាយអំពីចម្បាំងរបស់ជ្រូកជ្រូកវាយខ្លាឈ្នះខ្ញុំធម្មតាណាអត់មិនគេរៀបក្បួនតបរបស់គេនឹងមាន3ចំណុចអាមើលទៅក៏ចេះម៉េះជ្រូកនឹងជាមានអាក្បួនស្នែងក្បីក្បួនផ្កាឈូកក្បួនស្អី4ទឹះគេទៀតហ៎ជាមានមាន4មូលបាទក្បួនមូលក្បួនផ្កាឈូកហើយនឹងក្បួនស្នែងក្បីគេក្បួនតបគេនេះជ្រូកនឹងក៏ចេះចេះចាំតែយកយកមកបានស្ដាប់ទេចាំស្ដាប់តាមបទសិវទៅព្រោះរឿងហ្នឹងទៅទេនៅនោះណាតែតែយើងស្ដាប់នឹងរត់យកទៅលើទាំងអស់គ្នាកុំឲ្យដាច់ភ័យអីសោះព្រោះរឿងសំខាន់សំខាន់សិតតែក្បួនហើយដល់មរិតនេះគេមានក្បួនដែរណាយកយកដឹងតែខាងមហាមន្ត្រីគេអត់ដឹងទេតែស្ដាប់រត់យកដឹងទាំងអស់គ្នាយាយអំពីដំណេក3ណាដំណេក3ហ្នឹងញាតិញោមមាន3ដូចគ្នាអាចមាន4ផងនោះយើងតែសត្វមានដំណេក3ដំណេកផ្អៀងសងខាង2មិនយ៉ាងណាហើយដែលឃើញគោដេកឯងធ្វើម៉េចវាយកពោះវាទៅហ្នឹងទឹកនឹងដីវាដេកអញ្ចឹងអញ្ចឹងមរឹកដេកក្បួន3នឹងឯងយល់ហើយណាហើយមនុស្សយើងហើយមានកញ្ចក់8នឹងដឹងហើយណាកញ្ចក់8ហើយនិយាយអំពី
ដកដង្ហើមខ្ទប់ផែនដីណាដកដង្ហើមខ្ទប់ផែនដីដោយរុនចមោះមកខាងញាតិយមចេះដែរអត់ចេះតែបណ្ដាមករឹកចេះអាហ្នឹងគេហៅថាល្បិចធ្វើងាប់វាដេកដេកវាដេកត្រង់ជើងចាំមើលវាគេប្រាក់ក្បួនគេថាចេះណែសួរថាតើរៀនម៉េចទៅណែឲ្យរៀនយ៉ាងម៉េចបានពុទ្ធសាសនាឆ្លើយថាយើងឲ្យរៀននៅកលវិជ្ជាទាំង6ណែបានរៀនប្រាប់ចឹងថាយើងឲ្យរៀននៅមរឹកដែលជាក្មួយនឹងឲ្យរៀនដកដង្ហើមត្រង់ផែនដីដោយច្រមុះមកខាងបញ្ឆោតព្រៀនដែលកល6បានថាឲ្យដេកទៅវាអាចច្រមុះមកខាងវាខ្ទប់ដីមិនចឹងហើយថាមិនអាចដកដង្ហើមឲ្យរួចឲ្យដេកដីហ្នឹងឲ្យសាកមើលដកដង្ហើមរួចអត់រួចតែអាខាងលើដែលអត់តាំងដីហ្នឹងអត់ចេញដង្ហើមទេតាមប្រាប់ថាត្រូវដែលកលមយាទាំង6ហ្នឹងគឺថាលាតជើងឲ្យត្រង់ឲ្យរឹងដែលឃើញគូត្រង់ជើងឯងអាហ្នឹងវាបោកយើងឯងតែមិនដឹងឯងអានេះចេះបោកនេះដេកផ្អៀងអាហ្នឹងមួយណាហើយប្រើត្រចកទាំងឡាយកាយស្មៅនិងដីផុយផុយកាយធ្វើដូចជាទធាក់ជើងអញ្ចឹងណាធាក់ជើងហើយឲ្យលៀនដាតចេញមកឲ្យធ្វើលៀនដាតទៀតតែឃើញគោលៀនដាតតែខ្លះវាធ្វើលៀនដាតអញ្ចឹងណាហើយឲ្យធ្វើពោះនោះឲ្យប៉ោងតែអញ្ចឹងណាហ្នឹងធ្វើពោះឲ្យប៉ោងហើយបន្ទោបងអូចារនឹងប៉ះសាវៈចេញមកធ្វើរីអាចរៀននោមអញ្ចឹងណាធ្វើល្បិចអញ្ចឹងហើយអត់ដង្ហើមឲ្យធ្វើអត់ដង្ហើមទៀតនៃកន្លែងខ្លះហ្នឹងឲ្យធ្វើសាច់ហ្នឹងឲ្យរឹងយើងអាពេកគោវាមើលទៅវាប្រឹងនៅឃើញឯងល្បិចគោហ្នឹងសម្បើមដែរចឹងធ្វើឲ្យសាច់នឹងប៉ោងឡើងចឹងទៅពោះនឹងប៉ោងឡើងហើយពេលខ្លះក្បួនខ្លះឲ្យផតផតតែដូចអស់លិញអីចឹងណាហើយឲ្យរៀនចឹងឲ្យរៀនដកដង្ហើមមកចំហៀងអានឹងគេថាកលមយារបស់មរិទ្ធនឹងដល់ចឹងទៅធ្វើបានដែរមួយនឹងធ្វើអាក្បួនអំបង្រៀនមកមករៀបចំមកទាំងអស់ក៏កាយដីហែងខោងពេញទៅនឹងហើយហើយហើមស្ពីងហ្នឹងទៅលៀនធ្វើភ្នែកសតែជាទេនិកសនេះណានេះឯតនានេះប្រាប់ថាធ្វើឲ្យភ្នែកហ្នឹងចេញថាធ្វើភ្នែកស្លើឲ្យសភ្នែកសអញ្ចឹងណាមកជានឹកឃើញអានបដានឹកឃើញតែរឿងគោហ្នឹងមកយើងមិនដែលឃើញមរឹកណាធ្វើភ្នែកអញ្ចឹងគោវាធ្វើភ្នែកសខំតភ័យមកតែវារងងតាមប៉ិតល្បាច់វាទេដែរអញ្ចឹងទៅឲ្យរៀនចប់អីហ្នឹងទៅកូននឹងធ្វើបានណាធ្វើបានសំដែងអាការៈដកដង្ហើមមកចំហៀងអីហ្នឹងទៅហើយឲ្យយកទឹកមាត់ហ្នឹងឲ្យប្រឡាក់ពេញទៅខ្លួនទៅព្រោះទឹកមាត់ឲ្យពេញខ្លួនឲ្យរុយមករោមហ្នឹងណារុយក្បាលខៀវហ្នឹងមកដល់ចិត្តទៀត
ខ្ញុំឃើញមកវាយងាប់ហើយនិយាយបោកមករឹកដែរអញ្ចឹងក្អែកហ្នឹងក៏មកឃើញអស់រុយមកឃើញក្អែកចាំកាលមានចំណៃហើយអញ្ចឹងនាយព្រានហ្នឹងគេមកអូគេមកទៀះពួនភ្លុងភ្លុងអូយដល់ងាប់ពេញកាលតែអីល្បិចតែទៀះពោះអញ្ចឹងទៅថាអូប្រហែលជាជាប់ទៀះយូរហើយមកតាហើយហើមពោះស្អុយហើយមកទៅរុយរោមហើយអញ្ចឹងក៏ស្រាយតែកមកស្រាយហើយក៏គិតថានឹងប្រលះសាច់អញ្ចឹងក៏ទាញយកទៅនៅរឹងជើងអស់ហើយនៅខំប្រឹងទប់ខ្លួននោះអញ្ចឹងគេអត់មានសង្ស័យទេនៅឃើញគោសត្វហ្នឹងវាងាប់ហើយអញ្ចឹងក៏ទៅកាប់អ្នកឈើមកទ្របដើម្បីនឹងប្រលះសាច់ទុកចោលទៅឥឡូវទៅកាប់មែកឈើនេះកលៃខវាច់ទៅបណ្ដាខ្ញុំមកដូចភ្យុះអញ្ចឹងរត់ទៅបាត់ទៅអញ្ចឹងទៅបានព្រះអង្គត្រាស់ថាលាភិក្ខុរិហុលជាអ្នកឆ្លាញ់ការសិក្សាតែក្នុងឥឡូវនេះក៏ទេដែរក្នុងការមុនក៏ចូលចិត្តការសិក្សាបានព្រះអង្គត្រង់ប្រជុំជាដកថាក្មួយក្នុងការនោះបានមកជារិហុលហើយម្ដាយនឹងបានមកជាបលវណ្ណាចំណែកខាងមរិតដែលជាអមនោះគឺតថាគតនេះឯងសូមអនុមោទនាទុក្ខបាតាចំណែកទុក្ខភយាបាតាចំណែកភយាសោកាបាតាចំណែកសោកាអន្តសាបេបេបានេណោសាទាំងឡាយទាំងពួងដែរសេចក្តីដឹងតែដែរដល់ហើយនៅស្អីសូមឲ្យជាសន្តិភ័យទៅដែរដល់ហើយនៅសេចក្តីសោកសូមឲ្យជាសន្តិបានសេចក្តីសោកទៅសូមអនុមោទនា